ការពីម្សិលមិញមកប្រហែលជា10ព្រឹកហ្នឹងគឺប៉ានឹងខ្ញុំឆាតមកថាគោរបស់នឹងខ្ញុំនៅស្រុកហ្នឹងគឺវាដួលចឹងណាដោយសារតែគោហ្នឹងវារៀងវ័យចូលលោកយាយហើយចាចឹងទៅក៏វាដួលហើយវាស្លាប់ចឹងទៅក៏គាត់ទេឲ្យនឹងខ្ញុំទៅជួយធ្វើចាដើម្បីយកសាច់ហូបចឹងបងប្អូនហើយសាច់ណាល្អហ្នឹងគឺម៉ែនឹងខ្ញុំលក់ខ្លះអញ្ចឹងទៅហើយសាច់ណាដែលរៀងអត់សូវល្អគឺថាយើងទុកហូបខ្លួនឯងហើយចែកបងប្អូនពូមីងចានៅជុំវិញផ្ទះហ្នឹងហើយបញ្ជាក់ជូនបងប្អូនថាមិនមែនគោនឹងឈឺដោយសារស្លាប់ទេគឺស្លាប់ដោយសារវាចាស់វាដួលវាងើបអត់រួចហ៎បងប្អូនដល់ពេលអញ្ចឹងទៅគឺប៉ានឹងខ្ញុំសម្រេចចិត្តថាទុកឲ្យវាស្លាប់តាមសមាជីវចាពេលនេះខ្ញុំទៅដល់ស្រុកហ្នឹងគឺខ្ទង់ប្រហែលជាម៉ោង2:10ជាងហើយអញ្ចឹងក៏ទៅដល់ក៏ធ្វើឲ្យលក់សាច់បានខ្លះទៅដល់ពេលនៅសល់ឆ្អឹងហ្នឹងគឺអ្នកម្ដាយនឹងខ្ញុំឲ្យគ្រូសានខ្ញុំជួយកាប់អញ្ចឹងបងប្អូនដោយសារតែសាច់របស់វាហ្នឹងគឺថារៀងស្វិតដែរហ្នឹងហើយបើនិយាយពីរុយវិញបងប្អូនហើយដាក់អាប្រដាប់បិទរុយនឹងទប់អត់ឈ្នះទេគឺរុយមិនដឹងជាមកពីណាគឺថារោមឡើងអ៊ូតែម្ដងហើយបងប្អូនមើលសាច់ឡើងក្រហមងាងតែគ្រាន់ថាវារៀងស្វិតបន្តិចអញ្ចឹងព្រោះគោហ្នឹងគឺចូលហៅថាយាយវ័យយាយណាបងប្អូនមិនមែនគោខ្ចីទេគឺថាវ័យចាស់ជរាហើយឃើញសាច់គោក្រហមល្អអញ្ចឹងនេះខ្ញុំនឹកឃើញថាធ្វើគោឡើងភ្នំចែកជូនពុកម្ដាយយាយតាហូបតែម្ដងទៅដោយសារតែនៅចកាអ្នកម្ដាយខ្ញុំមានទាំងតកួនមានទាំងស្ពៃទឺអីអញ្ចឹងហើយអញ្ចឹងនេះខ្ញុំទិញតែស្ពៃបកគោទិញតែការ៉ុតទិញតែខ្ទឹមបារាំងអីមកគឺថាបានគោឡើងភ្នំឡើងបន្លែឡើងមួយចានក្បាក់ធំណាបងប្អូនហើយនេះគឺល្ងាចឯងម៉ោងប្រហែលជា5ហើយនេះខ្ញុំទៅកាត់ស្ពៃទឺរបស់អ្នកម្ដាយនឹងខ្ញុំហ្នឹងហើយបន្ទាប់ពីកាត់ស្ពៃទឺហើយគឺគាត់មានជាមួយនឹងនេះពោតបារាំងទៀតចាមួយដើមនេះគឺថាផ្លែសិតតែខ្ចីទាំងអស់បងប្អូនគឺនេះខ្ញុំបេះយកមកទាំងអស់ដើម្បីយើងយកធ្វើគោឡើងភ្នំអញ្ចឹងណាចាហើយនឹងខ្ញុំទៅបេះហ្នឹងនេះទៅមួយប្អូនពៅនឹងខ្ញុំនិយាយពីថានៅអត់ចេះស្ងៀមទេចាបន្ទាប់ពីបេះពោតបារាំងហើយគឺថាដកចាតកួនម្ដងគឺតកួនរបស់គាត់តកួនស្រួយនិយាយពីថាខ្ចីលហកតែម្ដងទៅដល់ហ្នឹងគឺខ្ញុំដកយកអញ្ចឹងណាបងប្អូនដកតកួនរួយរាល់ហ្នឹងនឹកឃើញថាតនេអញ្ចឹង selfie ពីអ្នកប្អូននេះចាប្អូនពៅនេះខ្ញុំនិយាយពីថាក្បាលខូចហើយបើថ្មិញវាអស់លីងហ្មងដោយសារតែអ្នកម្ដាយនឹងខ្ញុំគាត់លក់វ៉ាន់យ៉ាប់រួយដល់ពេលអញ្ចឹងទៅគាត់នំស្ករគ្រាប់អីគឺថាណែអត់ចេះតមទេគឺឃ្លានអីយកហ្នឹងហើយគាត់ហូបសេរីចាដល់ពេលសេរីពេកទៅថ្មិញអស់លេងបងប្អូនហើយបើនិយាយពីចកាអ្នកម្ដាយនឹងខ្ញុំវិញបងប្អូនមកដល់ហ្នឹងគឺfresh មែនតើដោយសារតែបន្លែរបស់គាត់គឺមានសាឡាត់មានស្ពៃទឿស្ពៃកញ្ញាញ់មានតកួនចាមានជាមួយស្ពៃចកឹះមានជីអាណាដើមខ្ទឹមអីចឹងគឺថាសពគ្រប់ដល់ពេលទៅដល់ហ្នឹងគឺខ្យល់បរិសុទ្ធល្អបងប្អូនអើយហើយនេះមកដល់ផ្ទះនេះខ្ញុំមិនប្រអងយូរទេគឺថាហាន់បន្លែហាន់អីចឹងទៅហើយឲ្យបងអូនពៅនេះខ្ញុំអ្នកកាន់កាមេរ៉ាឲ្យគាត់ថាចង់វិលមកឲ្យបងប្អូនចាគឺនេះខ្ញុំហាន់ស្ពៃទឿមុនបន្ទាប់មកចាហាន់តកួនហ្នឹងនេះខ្ញុំដំវាបន្តិចណាដោយសារតែវាធំពេកចាដំហើយគឺយើងកាត់វាជា2ជា3អញ្ចឹងទៅបងប្អូនហើយបន្ទាប់មកទៀតគឺពុះជា2ជាមួយនឹងពោតបារាំងចាពោតបារាំងហើយគឺការ៉ុតម្ដងនេះខ្ញុំហាន់វាបែបចំណិតចឹងទៅបន្ទាប់មកគឺខ្ទឹមបារាំងចាហាន់បដើគឺថាអដែងអ្នកចេញទឹកភ្នែកបដើហើយក្រោយមកទៀតគឺនេះខ្ញុំហាន់ជាមួយនឹងស្ពៃបកគោមួយដុំនេះទិញគេហ្នឹងមួយនឹង7 2គីឡូបងប្អូននិយាយពីថាធំមែនតើចាយកមកគឺយើងកាត់វាជា2ហើយយើងត្រូវកាត់វាជាតូចចេះទៀតដោយសារតែវាធំពេកចាហើយបងប្អូនឃើញចានដែកហ្នឹងនិយាយពីថាធំហើយបន្លែវិញគឺមួយចានដែកហ្នឹងហូប3គ្រួសារណាបងប្អូនចាគឺនេះខ្ញុំទិញបន្លែច្រើនអញ្ចឹងដោយសារអីអត់ចង់ឲ្យខាតអត់ចង់ឲ្យខ្វះខាតទេគឺថាដាក់តលតបងប្អូនហូបផ្សល់ណាចាបន្ទាប់ពីបន្លែទាំងអស់ហ្នឹងចិត្តរួចនេះខ្ញុំធ្វើការដាក់ទឹកហើយយើងត្រាំទឹកអំបិលវាទុកចោលអញ្ចឹងណាបងប្អូនដើម្បីឲ្យវាអស់ជាតិគីមីអីចឹងទៅហើយចំពោះទឹកជ្រលក់គឺនឹងខ្ញុំប្រើជាទឹកត្រីកោះកុងទេហើយគ្រូសានេះខ្ញុំគាត់ជាអ្នកហាន់សាច់គោចាហើយនេះគឺដល់យប់ហើយវគ្គជុំគ្នាគឺនេះខ្ញុំធ្វើគោឡើងភ្នំនេះផ្ទះចុងក្រោយគេហើយដោយសារតែធ្វើឡើង3 4 10 20ខ្ទះអត់បានថតដល់បងប្អូនពេលនឹងឡៃរវល់ចាងាកទៅក្មួយប្អូនសុំមួយចានម្នាក់ចានពេលអញ្ចឹងអត់បានថតឡៃប្រញាប់ដៃប្រញាប់ជើងដល់ពេលថតអាខ្ទះចុងក្រោយនេះរៀងខ្លោចអញ្ចឹងណាបងប្អូនចាឃើញថាយើងដាក់ដាក់ខ្លាញ់មកហើយយើងដាក់សាច់គោយើងចូលទៅឆាឲ្យតែវាឆ្អិនតិចទៅយើងដាក់បន្លែយើងចូលអញ្ចឹងទៅគឺត្រឡប់យកមកសតុះគឺឆ្អិនហើយយកមកជ្រលក់ជាមួយទឹកត្រីកោះកុងបងប្អូននិយាយពីថាជាតិព្រោះបន្លែដាំខ្លួនឯងនឹងឆ្ងាញ់ហ្មង